ត្រីរណាធ្វើខួបកំណើតកូនប្រពើយ៉ាងមានក្តីសុខពូម៉ែវិញថ្ងៃខួបកំណើតកូនបានត្រឹមតែពលពាក្យបែបនេះបងប្អូនជាទីគោរពរាប់អានពេលបងជាមួយនឹងពូម៉ែហាក់បីដូចជាឃ្លាតឆ្ងាយពីគ្រួសារខ្លាំងណាស់ក្រោយពេលដែលអ្នកទាំងពីរបានលែងលះគ្នានោះពូម៉ែបានត្រឹមតែពលពាក្យទាំងការសោកស្ដាយនិងគួរឲ្យអាណិតចំពោះកូនប្រុសដែលមានតែម្ដាយគ្មានឪពុក ស្របពេលដែលលោកឪពុកមិនអាចចូលរួមនៅពិធីខួបកំណើតកូនប្រុសជាទីស្រឡាញ់បានត្រឹមតែបានលើកពលពាក្យពីចម្ងាយជាពិសេសលើកឡើងពីចម្ងាយទាំងគួរឲ្យចាប់អារម្មណ៍នៅពេលកន្លងទៅនេះពេលពួនជាមួយនឹងលោកជំទាវត្រីដាណាបងប្អូនប្រកាសជាបានជ្រាបហើយបន្ទាប់ពីរួមនៅមិនចុះសម្រុងគ្នាជាមួយនឹងពូម៉ៅក្រោយពេលដែលពូម៉ៅបានប្រព្រឹត្តនៅអំពើហិង្សាមួយចំនួនចំពោះអតីតភរិយា បងក៏ឲ្យភារជាមិនអាចទទួលយកបានរហូតដល់ថ្នាក់មានការលែងលះគ្នាជាបន្តបន្ទាប់ឥឡូវនៅពេលនេះផងដែរនៅក្នុងថ្ងៃខួបកំណើតកូនប៊ីពូម៉ៅនឹងបានត្រឹមតែលើកឡើងនូវពាក្យពេចន៍មួយចំនួនបែបនេះថាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងឡាយដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតមហាជនជាច្រើនប្រហែលជាបានស្គាល់លោកស្រីត្រីដាណា ដែលជាតកែហាងមានពេជ្រដ៏ធំមួយនៅរាជធានីភ្នំពេញនិងជាម្ចាស់មុខចំនួនដ៏ធំជាច្រើនទៀតដែលកំពុងតែជោគជ័យយ៉ាងខ្លាំងនៅលើមុខចំនួនរបស់ខ្លួនផងដែរទោះបីជាជោគជ័យនៅលើមុខចំនួនក៏ពិតមែនតែតកែហាងពេជ្ររូបនេះមិនដែលភ្លេចឡើយនៅក្នុងការផ្ដល់ភាពកក់ក្ដៅជូនកូនៗតាំងបីអ្នករបស់ខ្លួនឡើយនៅក្នុងថ្ងៃទី15ខែកក្កដាឆ្នាំ2022គឺចំថ្ងៃខួបកំណើតកូនឈ្មោះសោភ័ណ เต็มมงคลหาโกนบีหายใจดานาก็บ้านเพื่อการพิธีมวยเจริญคณะครัวซาสำหรับโกนเพราะเปิ้ลมาแนะนี้พองแน่เมื่อเตยเปิดเจียพลายเชียงมนต์เตียนโดยเพื่อการตกแต่งในเปิ้ลกันไล่การพิธีได้เมื่อเตยแต่เตียงภายในคลังแน่ในขนมนูแฟนแฟนจีจานบ้านเลือกล้างจำปูโอนบีบ้านเสเซอย่างใครแท้ไงนี่คือจะทั้งไงควบกำนัดโกนบี សូមពៀជូនពរម្នាក់មួយម៉ាត់មកអំពូមានមិញលោកតាលោកយាយទាំងឡាយនៅក្នុងថ្ងៃដ៏ពិសេសនេះលោកស្រីត្រីដាណាក៏បានជូនពរកូនយ៉ាងខ្លីថាម៉ាក់សូមជូនពរឲ្យកូនមានសុខភាពល្អឆ្លាតវៃនិងអនាគតល្អដល់ឡាយយើងងាកមកមើលពូម៉ាវិញអត់បានមកជួបកូននឹងជូនពរដល់ផ្ទាល់ទេនៅក្នុងខួបកំណើតបានត្រឹមតែបង្ហោះរូបថតនិងជូនទៅកូនសំណប់ចិត្តដោយភ្ជាប់មកជាមួយនឹងសាមគ្គីភាពថា រីករាយថ្ងៃកំណើតកូនសំណប់ចិត្តសូមវត្ថុសាសិទ្ធដែលមានបារមីតាមជួយថែរក្សាកូនសោភ័ណ្ឌទេពមង្គលហៅកូនប៊ីលឹមឲ្យមានសុខភាពល្អឆ្លាតវៃរៀនពូកែនិងជាតំពាំងស្នងឫស្សីសម្រាប់ប្រតិជាតិនេះជាការជូនពររបស់លោកប៉ាអ្នកម៉ាក់ទាំងសងខាងក្រោយពេលដែលពួកគេទាំងពីរនាក់បានចែកផ្លូវគ្នារៀងៗខ្លួនដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike